ហេតុអ្វីឈរបែរខ្នងអារម្មណ៍បងហោះទៅណាសល់ស្គរមកអន់ទល់នៅក្នុងចិត្តណាជាស្រមោលសន្យាបងថាស្រឡាញ់អូនខ្លាំងជាងគេមានអារម្មណ៍ថាបានសងសារនៅឯណាមនុស្សធ្លាប់យល់ចិត្តនៃស្រឡាញ់នឹងក្តីអាណិតរាប់លែងឃើញក្នុងចិត្តមាមេបានសងសារពីមុនទៅណាមនុស្សស្និទ្ធស្នាលនឹងអូនជាងគេស្ដាប់លែងស្រឡាញ់អូនខ្លាំងជាង